បាទទូរទស្សន៍ស្រីជនជាទីមេត្រីអ្វីដែលរំលឹកបន្ថែមទៀតពាក់ព័ន្ធទៅនឹងវិស័យសាធិការនៅក្នុងប្រទេសកម្ពុជាស្របពេលដែលកម្ពុជាបានប្រយុទ្ធប្រឆាំងទៅនឹងវិបត្តិ COVID-19 ក៏ដូចជាទប់ស្កាត់បណ្ដោយវីរុសនេះមានការកើតឡើងក្នុងប្រទេសកម្ពុជាហើយទន្ទឹមនោះស្របពេលដែលបដិបត្តិនៃវីរុសនេះកំពុងតែមានការកើតឡើងក្នុងពិភពលោកប៉ុន្តែការបើកសាលារៀននៅក្នុងប្រទេសកម្ពុជាក៏មានការចាប់ផ្ដើមដំណើរការហើយដែរប៉ុន្តែទន្ទឹមនោះរដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡាគឺអាដាមហុងជុនរ៉ុនក៏បានជំរុញបន្ថែមទៀតដែរដែលតាក់ទងទៅនឹងការលើកឡើងដោយចង់ឲ្យសាលារៀននៅតាមទីប្រជុំជនទាំងអស់នោះគឺថាបង្កើតបន្ទប់ Digital ដើម្បីជួយសម្រួលដល់ការសិក្សាស្របពេលដែលកម្ពុជានឹងនៅតែបន្តការរក្សាបែបចម្រុះទាំងការសិក្សាក្នុងថ្នាក់រៀនទាំងការសិក្សាតាមប្រព័ន្ធអនឡាញឬការសិក្សាពីចម្ងាយនោះនេះគឺជាការលើកឡើងពីសំណាក់អាដាមរដ្ឋមន្ត្រីដែលផ្ទាល់នៅវេលាថ្ងៃទី21ខែកញ្ញានៃឆ្នាំ2020នេះនៅក្នុងឱកាសដែលអាដាមបានរួមជាមួយនឹងអាដាមហ៊ុនម៉ូនីដែលជាប្រធានគណៈកម្មការអប់រំយុវជនកីឡាកិច្ចការសាសនាវប្បធម៌និងទេសចរនៃរដ្ឋសភាអញ្ជើញចុះពិនិត្យការសិក្សានៅក្នុងវិទ្យាល័យបាក់ទូងសូមជម្រាបជូនថានៅក្នុងឱកាសចុះត្រួតពិនិត្យដំណើរការសិក្សាឡើងវិញដំណាក់កាលទី2ក្នុងបដិបត្តិ COVID-19 នៅឯវិទ្យាល័យបាក់ទូក្នុងរាជធានីភ្នំពេញនៅវេលាព្រឹកថ្ងៃទី21ខែកញ្ញានៃឆ្នាំ2020នេះអាយដាមហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំបានលើកឡើងថាជាការត្រៀមក្នុងរយៈពេលមធ្យមចាប់ពីពេលបច្ចុប្បន្នទៅដល់ឆ្នាំ2023ខាងមុខក្រសួងអប់រំយុវជននិងកីឡាមានគោលដៅឲ្យសាលានៅទីប្រជុំជនបង្កើតបន្ទប់ Digital បំពាក់ដោយកុំព្យូទ័រនិងឯកសារផ្សេងៗដើម្បីជួយគ្រប់គ្រងដល់ការសិក្សាតាមបែបចម្រុះនិងផ្ដល់ភាពងាយស្រួលកាន់តែច្រើនដល់សិស្សឯកឧត្តមបានលើកឡើងថាបន្ទប់នេះមានសារៈសំខាន់ច្រើនជាពិសេសសម្រាប់សិស្សដែលពុំមានលទ្ធភាពរៀនតាមទូរស័ព្ទដៃដែលពួកគេអាចចូលមករៀននៅក្នុងបន្ទប់នេះបានហើយបន្ទប់នេះក៏អាចជួយកាត់បន្ថយការចំណាយលើប្រព័ន្ធអ៊ីនធឺណិតរបស់សិស្សផងដែរគោលដៅបន្ថែមទៀតនោះគឺស្របពេលដែលកម្ពុជាបានអនុញ្ញាតឲ្យមានការបើកសាលារៀនជាថ្មីបានពីដំណាក់កាលរួចមកហើយហើយក្រសួងក៏នៅតែបន្តការសិក្សាតាមបែបចម្រុះទាំងការសិក្សានៅក្នុងថ្នាក់រៀននិងការសិក្សាតាមប្រព័ន្ធអនឡាញឬការសិក្សាពីចម្ងាយជាមួយគ្នានេះផងដែរអាដាមហ៊ុនម៉ូនីក្នុងនាមជាប្រធានគណៈកម្មការអប់រំយុវជននិងកីឡាកិច្ចការសាសនាវប្បធម៌និងទេសចរណ៍នៃរដ្ឋសភាក៏បានលើកឡើងជាការកោតសរសើរចំពោះការផ្លាស់ប្ដូរភ្លាមភ្លាមដែលក្រសួងអប់រំអាចបន្តការបង្រៀនតាមប្រព័ន្ធអនឡាញនិងការសិក្សាពីចម្ងាយទៅដល់សិស្សក្នុងបរិបទជំងឺ COVID-19 ស្របពេលដែលកម្ពុជាពុំមានបទពិសោធន៍ឬក៏មូលដ្ឋានបែបនេះពីមុនមកនោះអាយដាមក៏បានលើកឡើងជាការគ្រប់គ្រងដែរថាវាជារឿងចាំបាច់សម្រាប់កម្ពុជាទាំងពេលបច្ចុប្បន្ននិងពេលអនាគតបើទោះជាលែងមានហានិភ័យពីជំងឺ COVID-19 យ៉ាងណាក្តីក៏កម្ពុជាត្រូវវិនិយោគលើវិស័យអប់រំតាមបែប Digital ផងដែរសូមបញ្ជាក់ជូនថាបច្ចុប្បន្ននេះកម្ពុជាបានអនុញ្ញាតឲ្យសាលារៀនបើកដំណើរការបានពីដំណាក់កាលរួចមកហើយដំណាក់កាលទី1គឺសម្រាប់សាលារៀនឯកជនដែលមានស្តង់ដារសុវត្ថិភាពខ្ពស់ចំនួន20រីឯដំណាក់កាលទី2គឺការចូលរៀនជាថ្មីសម្រាប់សិស្សថ្នាក់ទី9និងសិស្សថ្នាក់ទី12ទូទាំងប្រទេសរួមជាមួយនឹងសាលាឯកជនមួយចំនួននៅក្នុងខែកញ្ញានេះចំណែកឯការបើកសាលារៀនដំណាក់កាលទី3គឺពុំទាន់មានការបញ្ជាក់កាលបរិច្ឆេទឲ្យបានច្បាស់លាស់នៅឡើយទេគណៈនេះដែរទោះបីជាសាលារៀនជាច្រើនបានបើកដំណើរការវិញយ៉ាងណាក្តីក៏ត្រូវអនុវត្តការសិក្សាបែបចម្រុះដែលដោយក្នុងនោះការសិក្សារៀនសូត្រនៅក្នុងថ្នាក់ខ្លះនិងរៀនសូត្រតាមប្រព័ន្ធអនឡាញផងដែរការសិក្សាតាមប្រព័ន្ធអនឡាញសប្តាហ៍ថ្ងៃក្រសួងអប់រំបានបង្កើតនៅខ្សែវីដេអូបង្រៀនជាច្រើនដោយមានការចាក់ផ្សាយលើទំព័រ Facebook របស់ក្រសួងការចាក់ផ្សាយក្នុងប្រព័ន្ធ YouTube របស់ក្រសួងនិងមានការចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍ TOTOCOPY ផងដែរ